OK សួស្តីពុកម៉ែបងប្អូនជាទីគោរពបាទស្វាគមន៍មកកាន់ Channel YouTube សុញ្ញា Farm ថ្ងៃនេះអត់មានអីដាក់ឲ្យបងប្អូនមើលទេអញ្ចឹងដោយសារវីដេអូក៏ថតបញ្ឈរអញ្ចឹងដាក់អាគីឡូ29តោង30នេះចែកបងប្អូនមើលលេងចែកមើលលេងអានេះថែតែមួយខែអីពេញដៃវាយដូចផ្ទះអញ្ចឹងវាយជើងដូចបេអញ្ចឹងហ្នឹងហើយហើយនេះកូនមន់ទឹកដកជើងដកជើងសាកមើលណាអត់ដែរដកជើងដកជើងសាកមើលវាយវាយដល់ហើយបងប្អូនអើយវាយដល់ហើយហ្នឹងហើយហើយឥឡូវនេះអាមួយក្របនេះដោយសារក៏នេះដែរសម្រាប់จะដាក់លក់ឲ្យបងប្អូនដាក់លក់ឲ្យអញ្ចឹងហើយពីដំបូងថាបងទុកវាជុលបញ្ជាក់បងប្អូនអាមួយនៅខាងស្ដាំដៃនេះអាហ្នឹងឈ្នះពីរដងហើយអានេះរូបចាស់ទេយកមកហ្នឹងកូនមន់ទេរូបថតតាំងពីវានៅកូនមន់ស៊ីចំណៃនឹងដៃអាហ្នឹងហើយអាខាងឆ្វេងនេះអាហ្នឹងក៏ឈ្នះពីរដងដែរហើយអាកដាលនេះអាវីដេអូពងងឹកងឹកហ្នឹងអាហ្នឹងថ្មីចេះមកបងប្អូនថ្មីចេះមក8ខែអូនិយាយពីមុខដល់មុខកាចណាតែអានេះល្អជាងអាពីរសងខាងនេះទៀតបងប្អូនល្អជាងអាពីរហ្នឹងទៀតណាហ្នឹងហើយបញ្ជាក់ហើយហ្នឹងហើយបងប្អូនស្គាល់ខ្សែអាក្រងខ្សែអាម្រះហ្នឹងហើយអូអត់បានទេពួកនេះអត់ឲ្យតមាត់ច្រើនទេបលេងទៅគឺដឹងថាល្អមើលចឹងដាក់ទៅដឹងលមូចូលគ្នាប៉ុន្តែអានេះត្រូវការពេលថែបងប្អូនបញ្ជាក់ណាត្រូវការពេលថែប្រហែលមួយខែអីទៀតបានពេញអានេះយកដល់ជូតទឹកវាយបញ្ចូលលមៀតសីហាថ្ងៃតម្លាក់យកទៅដល់សំខាន់យកទៅដល់គឺតម្លាក់សត្វល្អិតមុនគេបងប្អូនសម្រាប់អ្នកយកទៅយកទៅតម្លាក់សត្វល្អិតជូតទឹកក្តៅចាប់ដើមចូលសុំទៅគឺលឿនណានេះថែលឿននេះចឹងនិយាយចឹងហ្នឹងហើយវាយបងប្អូនពូជប្រកាត់សាក្រោយហ្នឹងមេបាតដែរប៉ុន្តែកូនវាយជាងមុនអញ្ចឹងហ្នឹងហើយចឹងហើយអត់មានអីអួតប្រាប់បងប្អូនឯងមានតែកូនប្រកាត់យើងហ្នឹងអានេះគីឡូតោង30បងប្អូនគីឡូតោង30ហើយបងប្អូនថាសបល់អីគឺហៅសបល់ហ្នឹងតែបើខ្ញុំអានេះហើយវែហើយអាវែហ្នឹងគឺអែមណាអែមស្នេហ៍ហ្មងវែជើងពោះព្រៃអូដល់កនិយាយទៅអានេះពេញលេងហ្មងបងប្អូនពេញលេងហ្មងមន់ខ្ញុំមិនចេះថាទេបងប្អូនប្រកាសឲ្យបានផែនប៉ុណ្ណឹងមកឆ្អឹងប៉ុណ្ណឹងគីឡូ30អានេះពេញពេញដៃ32អាវែនេះហ៊ានធានាថាពេញដៃ32ហ្មងឥឡូវនេះវា29 9 29 8អញ្ចឹងហ្នឹងហើយហើយអត់មានកែទេល្ងាចយើងថតពេលយប់ហើយអត់មានកែផងវា29 9អីអត់មានកែបើមានកែទៀត21 2អូ31 32ប៉ុន្តែបញ្ជាក់បងប្អូនអានេះមន់អត់តន់ពេញដៃទេណាមន់អត់តន់ចាប់ថែទេបញ្ជាក់ឲ្យមន់អត់តន់ថែទេហ្នឹងបើបងប្អូនស្រឡាញ់គឺត្រូវតែដឹងឲ្យថាកីឡាករមួយគ្រាប់នេះខ្ញុំមិនតន់បានថែទេហ្នឹងហើយស្រឡាញ់ពេញចិត្តក៏ចរចាបានដែរអានេះចរចាបានប៉ុន្តែតម្លៃយ៉ាងជាងគួរសមមកល្មមដែលបងប្អូនយកទៅជុលមានភាពកក់ក្ដៅហើយទុកចិត្តទៀតមិនធូរទេបងប្អូនមិនធូរពេកទេហ្នឹងហើយគាត់បញ្ជាក់ប្រាប់ប៉ុណ្ណឹងថាមិនធូរពេកទេហើយកូនប្រកាសខ្ញុំមកគ្រាប់យកទៅជុលបងប្អូនយកទៅជុលកាស៊ីណូអីគេទិញហើយគេចង់ទិញទៀតតែបញ្ជាក់តែប៉ុណ្្នឹងឯងបងប្អូនបងប្អូនអត់ដែលសាកកូនប្រកាសសុញ្ញាហ្វាមអាចសាកសិនបានកុំឲ្យថាអូអីយើងអត់ដែលសាកមន់ថងគាត់គាត់ថ្លៃថ្លៃអញ្ចឹងអីអាហ្នឹងកុំតន់គិតរឿងតម្លៃគិតរឿងគុណភាពសិនតើបងប្អូនទិញអាមន់ធូធូថ្លៃហ្នឹង10យកទៅជុលឈ្នះប្រមាណចាញ់ប្រមាណហើយសុំគិតថាអូទិញមន់ថ្លៃតែមួយយកទៅជុលដឹងលទ្ធផលច្រើនជាងអីវាខុសគ្នាអញ្ចឹងហ្នឹងហើយដូចបងមួយនៅភ្នំពេញអញ្ចឹងគាត់ទិញយកទៅ2គ្រាប់ឈ្នះទាំងពីរអាមួយឈ្នះ3 4ប្រកួតអាមួយឈ្នះ1ប្រកួតអញ្ចឹងមកនេះយកទៅ2ឈ្នះទាំងពីរបងប្អូនយកទៅ2ឈ្នះទាំងពីរហើយមិនមែនតែមួយហ្នឹងទេណាបងប្អូនមានវីដេអូឈ្នះអីប្រាប់ទេមកប្រាប់ថាឈ្នះមានមួយកណោទៀតគ្រាន់ថាវាពិបាកយើងខ្ជិលលើកឧទាហរណ៍យកមកទាំងអស់យើងលើកឧទាហរណ៍តែមួយហ្នឹងចាស់ហ្នឹងហើយអញ្ចឹងហើយនៅតែបញ្ជាក់ប្រាប់បងប្អូនថាកុំភ្លេចបងប្អូនកូនប្រកាសក្នុងស្រុកឥឡូវគុណភាពល្អល្អណាស់ហ្នឹងហើយហ៊ាននិយាយថាប្រភេទធនផ្លែប្រភេទតាន់គឺឥឡូវកូនប្រកាសយើងមានហើយកូនប្រកាសយើងយកទៅលេងបានហើយអញ្ចឹងបងប្អូនហ្នឹងហើយហើយមួយគ្រាប់នេះបងប្អូនចង់បានអាច chat Telegram 077 4 3ដង889ហ្នឹងហើយអញ្ចឹងបងប្អូនត្រូវការអាចចូល Telegram ខ្ញុំបានហ្នឹងហើយហើយបើបងប្អូនមានចម្ងល់មានអីឆ្ងល់សួរអីអាចសួរបានប៉ុន្តែសុំមួយយ៉ាងបងប្អូនអីក្រៅពីសុកញ៉ាហ្វាមអាហ្នឹងអ្នកខ្លែងបន្លំហើយខ្ញុំនិយាយដដែលដដែលអញ្ចឹងហ្នឹងហើយសុកញ៉ាហ្វាមគឺមានទាំង TikTok មានទាំង Facebook មានទាំង YouTube មានទាំង Telegram អញ្ចឹង4 social media ហ្នឹងគឺខ្ញុំមានទាំង4ហើយសិតតែមានលេខទូរស័ព្ទជាផ្លូវការបងប្អូនដែលចង់ដឹងជាផ្លូវការគឺត្រូវតែតាក់ទងតាមលេខទូរស័ព្ទកុំតាក់ទងតាមឆាតតាម page តាមអីហ្នឹងគឺមានការបោកប្រាស់ច្រើនណាស់បងប្អូនជាពិសេសគឺពួកខ្លែងបន្លំទេទៅបងប្អូនបើខ្ញុំអត់ដែលទេទៅបងប្អូនណាទេតលតែបងប្អូនឆាតមកខ្ញុំបានខ្ញុំទេទៅអញ្ចឹងណាបញ្ជាក់បងប្អូនរាល់ការទិញដូរលក់កីឡាករទី1បងប្អូនត្រូវតែទិញចេញពី page ខ្ញុំផ្ទាល់សុកញ៉ាហ្វាមទី2បងប្អូនត្រូវតែទេមកលេខទូរស័ព្ទខ្ញុំទី3បងប្អូនត្រូវតែខលមើលមុខគ្នាមួយខ្ញុំដើម្បីបងប្អូនមានទំនុកចិត្តថាទិញមន់គឺច្បាស់ជាបានមន់មិនមែនទិញមន់បានទាណាហ្នឹងហើយហ្នឹងបញ្ជាក់បងប្អូនមានបងប្អូនខ្លះទិញមន់បានរូបថតហ្នឹងហើយខ្ញុំតែងតែនិយាយដដែលដដែលថាអីម្ចាស់ទ្រង់គេច្រើនណាស់មិនទិញទៅទិញអ្នកដែលអត់ដឹងគោលដៅអីទៅទិញអ្នកដែលតាមមុខបងប្អូនមិនដែលឃើញផងបងប្អូនជឿគេដែរថាគេអត់បោកជឿគេដែរខ្ញុំគ្រាន់តែចង់សួរអញ្ចឹងហើយបើខ្ញុំនេះម្ចាស់ទ្រង់ពិតប្រាកដបងប្អូនមិនទេមកមិនក៏មិនខលវីដេអូមកសុំមើលមន់ផ្ទាល់សុំមើលមុខផ្ទាល់មកហ្នឹងហើយអញ្ចឹងហើយបងប្អូនត្រូវតែយល់ដឹងត្រូវតែឆ្លាតជាងមុនបងប្អូនអ្នកដែលចូលចិត្តលេងកូនប្រកាសចូលចិត្តទិញកីឡាករទៅតាមអ៊ីនធឺណិតឬក៏ទៅតាម social media អញ្ចឹងទៅតាម Facebook តាម YouTube តាម TikTok អីហ្នឹង Telegram បងប្អូនខលមើលមុខគេសិនហើយសុំមើលមន់តាមមន់ហ្នឹងនៅណាហ្នឹងហើយបញ្ជាក់តែប៉ុណ្្នឹងទេតែហកមន់នៅផ្ទះហើយខលសុំមើលឥឡូវពេលណាបងឯងទៅជួបទៅកន្លែងមន់សុំខលមើលមន់មនុស្សតែប៉ុណ្្នឹងទៅរួចរាល់ហើយប៉ុន្តែជាទូទៅបងប្អូនអ្នកដែលមានទ្រង់ចិញ្ចឹមដូចខ្ញុំគឺគេមិនបោកប្រាស់បងប្អូនទេដោយសារអីអានេះគឺជាអាជីពឬក៏ជារបររកស៊ីរហូតហើយអញ្ចឹងបោកប្រាស់បងប្អូនយកមក50 60ម៉ឺនមកធ្វើស្អីកូនមន់លក់កូនមន់តែ2គ្រាប់ក៏បាន50ម៉ឺនដែរអាហ្នឹងទី1ទី2លក់តាកីឡាករដែលពេញជុលស្រាប់មួយគ្រាប់ក៏បាន50ម៉ឺន60ម៉ឺនដែរហ្នឹងហើយអញ្ចឹងហើយគឺការបោកប្រាស់បងប្អូនមិនចំណេញដល់ឆ្នាំងបាយនេះអ្នករកស៊ីលក់កីឡាករទេដូចបងបងយើងកំងកីឡាករមកពីថៃមកគ្រាប់សិតតែ150 200